ថ្ងៃមុន admin post ពីនេះស្កុតបិទការពារបិទការពារដោយអ៊ុត laminate ចឹងគ្រាន់ថាវាមានបាតក្រោយពណ៌លឿងណាអាហ្នឹងយើងអាចបិទដោយដៃបានបន្ទាត់អីកោសពីលើបានបិទពីលើ material ដែលយើង print ហើយការពារចឹងណាក៏ប៉ុន្តែមានមួយមួយមួយចំនួនគាត់រៀងឆ្ងល់ថាសួរ admin ថា admin បើយកអាហ្នឹងទៅ print បានអត់អញ្ចឹងឥឡូវ admin ដាក់វីដេអូមួយឆ្លើយតបតែម្ដងទៅគឺបាននេះក៏ប៉ុន្តែចម្លើយវាមានពីរបាននិងអត់បាន បើសិនជាសួរ admin ថា print ទូទៅបើអត់អត់បានទេ print inkjet print ម៉ាស៊ីន Canon Epson យើងដែលប្រើទឹកថ្នាំខាប់ទឹកថ្នាំរាវអីហ្នឹងណាអត់បានទេ print អត់ជាប់ទេណាគឺនេះដោយសារ admin យកមក print UV ទឹកថ្នាំ UV ដែលស្ងួតដោយសារអំពូល UV តែម្ដងមិនមែន UV Canon ដែលយើងទូទៅ Canon Epson ដែលយើង UV ទឹកថ្នាំ UV ទឹកថ្នាំរាវឯណាហើយយើងយកកាត់ហើយយើងយកមកមើលនេះដូចយើងធ្វើ sticker ធម្មតាចឹងហើយផ្ទៃវាថ្លាដោយសារវាជាស្កុតបិទការពារ អញ្ចឹងវាស្ដើងឯអាហ្នឹងវាស្ដើងអញ្ចឹងអានេះយើង print ហើយយើង print ដោយម៉ាស៊ីន print UV បានវាជាប់ហើយមិនមែនតែ UV ទេយើងអាច print ទៅលើ material ផ្សេងផ្សេងទៀតក៏បានដែរ UV ហ្នឹងក៏ប៉ុន្តែនេះគឺ print បានតែអត់បានដោយសារតាម៉ាស៊ីនទូទៅ print អត់បានទេណាអានេះដោយសារម៉ាស៊ីនប្រើទឹកថ្នាំ UV អត់ print បានអញ្ចឹងសំណួរហ្នឹងគឺចម្លើយមានពីរ print បានអត់បានហើយនេះមិនមែនជា UV DTF អីទេគឺ sticker បកបិទធម្មតាដោយសារតា admin យកទៅ print ម៉ាស៊ីន UV បានវាមានទឹកថ្នាំពណ៌ស នេះយើងបិទយើងមើលមកតិចច្រឡំថា sticker UV DTF ដែលបិទឲ្យបកវិញជាប់ដូចបោះពុំមិនមែនទេតែដោយសារតាវាស្ដើងវាជាស្កុត laminate ស្កុតបិទការពារអញ្ចឹងអត់សូវក្រាស់ទេយើងមើលមកអត់សូវឃើញឃើញជា sticker ទេតែនេះ sticker បកបិទឃើញទេនេះវា sticker បកបិទទេអញ្ចឹងការ print បានរបស់វាហ្នឹងគឺគឺ print បាន បើសិនជាយើងប្រើម៉ាស៊ីន UV តែបើម៉ាស៊ីនទូទៅ print អត់បានទេបញ្ជាក់ឲ្យបញ្ជាក់ទៀត print បានតែម៉ាស៊ីន UV ហើយនឹងយើងបោះពុំបោះអីទៅផ្សេងផ្សេងណាបាននេះឃើញបកមកវា sticker ចឹងហ្មងវាមិនមែនជា UV DTF អីទេOK អាហ្នឹងគឺសម្រាប់ចម្ងល់ admin បញ្ជាក់ម្ដងទៀតគឺ Scotch ហ្នឹងគឺសម្រាប់អ៊ុត laminate បិទការពារពីលើទេមិនមែនសម្រាប់ print ទេណា print UV បាន print ធម្ម